បន្ទាប់ពីសច្ចាប្រណិធានរបស់សម្តេចនាយកតេជោហ៊ុនសែនដែលខ្ញុំជឿជាក់ស្ដែងថាជាសច្ចាប្រណិធានចេញពីដួងចិត្តរបស់លោកថាលោកនឹងកាពីរិកបាលាំងលោកនឹងកាពីព្រះមហាក្សត្រនិងសម្តេចព្រះមហាក្សត្រីហើយនឹងកាពីគេមរតករបស់ប្រគនាព្រះមហាវីរក្សត្រក្នុងឱកាសនឹងហើយដែលបើសិនជាយើងយល់ឃើញថាប្រគនាព្រះមហាវីរក្សត្រគឺជាប្របេដាជាតិប្របេដាឯកភាពជាតិហើយយើងទទួលស្គាល់ថាលោកជាប្របេដាសម្រស់សម្រួលផ្សះផ្សាជាតិគួរណាតែក្នុងឱកាសដ៏មហាឡារឹកនេះយើងដោះលែងអ្នកជាប់ទោសនយោបាយខ្ញុំមិនមែននិយាយទោសផ្សេងផ្សេងទេណាប៉ុន្តែអ្នកទោះនយោបាយក្នុងគោលបំណងផ្សះផ្សាជាតិបំរួបបំរួមនិង